bạn số đây nọ kia dương trôi mà đo video thì 4 cứ dương pika pra commentในក្នុង C++ គឺយើងមាន comment តើអ្វីជា comment នៅក្នុង C++ programming យើងនឹងសិក្សាដល់អ្នកគ្នាបាទអញ្ចឹងនៅក្នុងមេរៀននេះគឺយើងសិក្សាអំពី comment ដែលយើងស្គាល់ថា comment ដែលយើងប្រើភាគច្រើនគឺយើងធ្លាប់លើវានៅក្នុងការលេង Facebook ការលេង Facebook គឺយើងមានមុខងារមួយ comment ដែលអាចឲ្យយើងធ្វើការសរសេរបញ្ចេញជាមតិសរសេររៀបរាប់អំពីការងារផ្សេងៗគេដែលគេបាន post នៅក្នុង status របស់គេអញ្ចឹងទៅនៅក្នុង programming ក៏គេបានប្រើដែរ comment អញ្ចឹងយើងមើលថាតើ comment នៅក្នុង program C++ programming គេយកមកធ្វើអីអញ្ចឹងនៅក្នុងនេះគេថា comment ត្រូវបានគេប្រើសម្រាប់ធ្វើការពិពណ៌នាឬក៏បិទកូដមិនឲ្យដំណើរការអញ្ចឹងកន្លែងបិទកូដមិនឲ្យដំណើរការនេះចង់សំដៅទៅលើបិទមិនឲ្យស្គាល់ដោយ compiler មានថាមិនឲ្យ compiler ស្គាល់ទេយើងដឹងថា compiler គឺជាអ្នកបកប្រែអ្នកបំលែង source code ឲ្យទៅជា machine code មុនពេលវាដំណើរការឬក៏វា run ចេញជាលទ្ធផលអញ្ចឹងនៅពេលដែលយើងប្រើប្រាស់ comment យើងអាចបិទកូដទាំងអស់ហ្នឹងមិនឲ្យដំណើរការឬក៏មិនឲ្យស្គាល់ដោយ compiler អញ្ចឹងនៅក្នុង C++ programming comment យើងត្រូវបានចែកចេញជាពីរគឺប្រភេទ single line comment ហើយនិង multi line comment single line comment ឬក៏គេហៅថា line comment ហើយ multi line comment ឬក៏ block commentអញ្ចឹងកន្លែងហ្នឹងវាខុសគ្នាត្រង់ថាតាក់ទងជាមួយនឹង single line comment គឺយើងប្រើប្រាស់សញ្ញា double forward slash ឬក៏ slash ពីរដងបែបនេះអូខេអញ្ចឹងនៅពេលដែលយើងប្រើប្រាស់វាយើងត្រូវតែដាក់សញ្ញាហ្នឹងនៅពីមុខកូដរបស់យើងឬក៏ពីមុខនៅclear ដែលយើងចង់ពិពណ៌នាឬក៏រៀបរាប់នៅក្នុងកន្លែងសរសេរកូដរបស់យើងឬក៏នៅកន្លែងផ្ទាំងឬក៏ source code របស់យើងអូខេអញ្ចឹងយើងពិនិត្យមើលមានពីរ single line comment និង multi line comment អញ្ចឹងយើងចូលទៅដល់ចំណុចនីមួយៗអញ្ចឹងយើងឃើញថា single line comment គឺយើងមានប្រើប្រាស់សញ្ញា slash ពីរដងអូខេ slash ទៅខាងស្ដាំយើងធ្វើការ comment មានថាសញ្ញាបែបនេះយើងហៅថា single line comment ហើយយើងប្រើវាសម្រាប់ធ្វើការ comment ម្ដងបានតែមួយបន្ទាត់ទេអញ្ចឹងបើក្នុងករណីដែលយើងចង់ comment ឬក៏សរសេររៀបរាប់ច្រើនបន្ទាត់គឺយើងត្រូវតែប្រើសញ្ញានឹងច្រើនដងឧទាហរណ៍កន្លែងនេះបើយើងចង់សរសេរពិពណ៌នាឬក៏រៀបរាប់3បន្ទាត់អញ្ចឹងយើងចាំបាច់ត្រូវតែ comment សញ្ញាហ្នឹងនៅពីមុខការពិពណ៌នារបស់យើងហ្នឹងគ្រប់បន្ទាត់ទាំងអស់អូខេអាហ្នឹងគេហៅថា single line comment ពីព្រោះវា comment បិទម្ដងបានតែមួយបន្ទាត់ហ្នឹងទេបាទដូចគ្នាដែរបើសិនជាយើងចង់បិទកូដណាមួយមិនឲ្យដំណើរការគឺយើងត្រូវដាក់ម្ដងមួយបន្ទាត់ចឹងដូចគ្នាបើយើងចង់បិទវា3បន្ទាត់គឺយើងត្រូវទៅ save វា3ដងដូចគ្នាបាទអញ្ចឹងវាផ្ទុយពី multi line comment បន្តិចទៀតខ្ញុំនឹង example code នៅក្នុង code block ឲ្យមើលអូខេតើគេប្រើមិនយើងចូលដល់មួយទៀតគឺទាក់ទងជាមួយ multi line comment អញ្ចឹងយើងអាចធ្វើការ comment ជាមួយនឹង multi line comment ហ្នឹងយើងប្រើប្រាស់ slash ផ្កាយហើយបិទមកវិញគឺផ្កាយ slash កន្លែងនេះគឺសម្រាប់ start របស់វាបើក comment អានេះបិទ comment របស់វាអញ្ចឹងមានន័យថា comment ម្ដងបានច្រើនបន្ទាត់ហ្នឹងមានន័យថាយើងសរសេរប្រមាណបន្ទាត់ក៏សរសេរទៅប៉ុន្តែយើងចាប់ផ្ដើមធ្វើការបើកវានៅកន្លែងណាហើយបិទវានៅកន្លែងណាអូខេបើកវានៅកន្លែងណាបិទកន្លែងណាអញ្ចឹងយើងបើកតែម្ដងបិទតែម្ដងអញ្ចឹងក្នុងចន្លោះកណ្ដាលហ្នឹងយើងចង់សរសេរប្រមាណ100បន្ទាត់ក៏បានដែរអញ្ចឹងដូចគ្នាក្នុងការបិទកូដដូចគ្នាដែរបើសិនជាយើងចង់បិទចាប់ផ្ដើមពីចំណុចណាគឺយើងបើកមក slash ផ្កាយហើយយើងបិទនៅបន្ទាត់ណាដែលយើងចង់បិទគឺបិទមកវិញគឺផ្កាយ slash អូខេអញ្ចឹងយើងចូលទៅមើលការអនុវត្តជាមួយនឹងការប្រើប្រាស់ comment របស់គ្នាអូខេអញ្ចឹងចូលមកដល់កន្លែងសម្រាប់ការអនុវត្តចូលមកដល់ code block របស់យើងមើលការប្រើប្រាស់ comment នៅក្នុងនេះគឺជាកូដគំរូដែលយើងបានអនុវត្តជាមួយនឹងវីដេអូទី3ទាក់ទងជាមួយនឹងការប្រើប្រាស់ cout អូខេអញ្ចឹងកូដនេះកូដចាស់ទេប៉ុន្តែខ្ញុំយកវាមកប្រើប្រាស់សាកល្បងជាមួយនឹងការប្រើ comment អញ្ចឹងយើងឃើញថា comment នេះសញ្ញា slash ពីរដងឬក៏ double forward slash យើងប្រើសម្រាប់បិទកូដឬក៏ពិពណ៌នាអញ្ចឹងមានន័យថាបើសិនជាខ្ញុំប្រើប្រាស់ comment ខ្ញុំឧទាហរណ៍ថាខ្ញុំតាំងអាយ៉ាត់មួយ integer x អូខេ y z អញ្ចឹងខ្ញុំប្រើ comment សម្រាប់ពិពណ៌នាកូដហ្នឹងពិពណ៌នាថាកូដមួយបន្ទាត់ហ្នឹងគឺធ្វើការងារអីអញ្ចឹងកន្លែងនេះខ្ញុំដាក់variable declaration
កន្លែងនោះគឺជាការប្រកាសអាញ្ញត្តិអូខេខ្ញុំ note វាអញ្ចឹងភាសានេះគឺមិនមែនជាភាសាកូដទេប៉ុន្តែជាភាសាសម្រាយជាភាសាដែលយើងកត់ត្រាចំណាំឬក៏ពិពណ៌នាថាកូដមកបន្ទាត់ហ្នឹងធ្វើអីគេសម្រាប់ធ្វើអីអូខេអញ្ចឹងដើម្បីអាចបិទអា clear មក clear នេះកុំឲ្យវាស្គាល់ដោយ compiler ឬក៏កុំឲ្យវាមានបញ្ហានៅក្នុង program យើងបិទ comment នេះមកអូខេបើសិនបើយើងដក comment ហ្នឹងគឺ error តែម្ដងយើងរានវា error អូខេក្រហមមានបញ្ហាឡើយនេះវាអត់ស្គាល់អានឹងស្អីគេទេប៉ុន្តែបើសិនជាយើងប្រើ comment មានថាមក clear ហ្នឹងគឺលេងស្គាល់ហើយលេងស្គាល់អញ្ចឹងវាលេងប៉ះពាល់ទៅដល់កូដរបស់យើងរានមកគឺយ៉ាលទ្ធផលដំណើរការធម្មតាកន្លែងនេះខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងអញ្ចឹងសម្រាប់ការប្រើ comment single line comment គឺយើងប្រើម្ដងបានតែមួយបន្ទាត់ទេបើខ្ញុំចង់ពិពណ៌នាពីបន្ទាត់នេះអញ្ចឹងខ្ញុំត្រូវទៅសេពីរដងណា this is first line comment yes អញ្ចឹងខ្ញុំទៅសេបានតែមួយបន្ទាត់ហ្នឹងបើខ្ញុំចង់ comment បន្ទាត់ទី2ខ្ញុំត្រូវសេម្ដងទៀតទេ this is second line comment អូខេអញ្ចឹងមានន័យថា single line comment នេះគឺប្រើបានម្ដងតែមួយបន្ទាត់ទេអូខេប្រើម្ដងបន្ទាត់ទេអញ្ចឹងនៅពេលដែលខ្ញុំទៅសេខាងចុងនេះគឺអក្សរដែលនៅខាងក្រោយ comment នេះគឺវាឡើងពណ៌ប្រផេះមានន័យថាកូដមក clear ហ្នឹងឬក៏អក្សរមក clear ហ្នឹងអត់ដំណើរការទេអញ្ចឹងវាអត់ប៉ះពាល់ទៅដល់ការទៅសេកូដរបស់យើងទេខ្ញុំរានធម្មតាហើយលទ្ធផលរបស់វាគឺអត់មានបង្ហាញthis is first line comment second line comment ហ្នឹងទេពីព្រោះវាគ្រាន់តែជាបច្ចេកទេសមួយដើម្បីឲ្យយើងធ្វើការកត់ត្រាឬក៏កត់ចំណាំទៅលើកូដរបស់យើងអូខេកូដរបស់យើងដែលយើងទៅសេនេះចង់មានន័យថាម៉េចតែប៉ុណ្្នឹងទេអាហ្នឹងគឺជាការពិពណ៌នាឬក៏ការបញ្យល់អំពីកូដប៉ុន្តែបើក្នុងករណីដែលខ្ញុំចង់បិទកូដអូខេឥឡូវឧទាហរណ៍នេះមាន3បន្ទាត់នៅពេលដំណើរការមកវាចេញ3បន្ទាត់នេះអូខេកូដបង្ហាញ CL 3បន្ទាត់អញ្ចឹងបើខ្ញុំចង់ធ្វើការបិទកូដណាមួយមិនឲ្យដំណើរការឬក៏បិទ block កូដណាមួយមិនឲ្យវារ៉ាន់គឺយើងគ្រាន់តែដាក់ comment នៅពីមុខហើយចុចសញ្ញា slash ពីរដងគឺឡើង gray ទាំងអស់ពណ៌វាឡើងប្រផេះទាំងអស់អញ្ចឹងមានថាកូដមួយបន្ទាត់ហ្នឹងគឺលេងដើរហើយអូខេអញ្ចឹងពេលយើងរ៉ាន់មកគឺលទ្ធផលវាមានតែ2បន្ទាត់ដែរអូខេអញ្ចឹងបើយើងចង់បិទបន្ទាត់ទី2ទៀតយើងចាប់ផ្ដើមសរសេរអញ្ចឹងកន្លែងហ្នឹងដែលគេបញ្ជាក់ថា single line comment គឺវាបិទម្ដងបានតែមួយបន្ទាត់ទេអូខេបិទម្ដងបានតែមួយបន្ទាត់ទេអញ្ចឹងពីក្រោយវាហ្នឹងមានប្រហែល statement គឺបិទទាំងអស់ប៉ុន្តែបិទតែមួយ line ទេបើយើងចង់ដំណើរការបិទ2 line 3 line 4 line គឺយើងត្រូវទៅសេហ្នឹង3 4ដងដូចគ្នាអូខេអញ្ចឹងយើងមើលលទ្ធផលយើងទទួលបានតែមួយបន្ទាត់ទេគឺ start from beginner with coding twice អញ្ចឹងកូដមួយបន្ទាត់ដើរខាងក្រោមនេះអូខេអញ្ចឹងកន្លែងនេះគឺខ្ញុំគិតថាអ្នកនរគ្នាយល់ទី1គឺប្រើសម្រាប់ពិពណ៌នាកូដរបស់យើងធ្វើអីគេទី2ប្រើសម្រាប់ធ្វើការបិទកូដណាមួយមិនឲ្យដំណើរការអូខេមិនឲ្យស្គាល់ដោយ compiler ឥឡូវខ្ញុំសាកល្បងប្រើប្រាស់នៅ multi line វិញ multi line គឺយើងបិទម្ដងបានច្រើនបន្ទាត់អូខេបិទច្រើនបន្ទាត់អញ្ចឹងកន្លែងនេះខ្ញុំឧទាហរណ៍ថាខ្ញុំចង់បិទកូដនេះទាំង3បន្ទាត់ហ្នឹងខ្ញុំធ្វើមកអញ្ចឹងខ្ញុំចាប់ផ្ដើម start វាគឺ slash ផ្កាយអញ្ចឹងនៅពេលដែលយើង slash ផ្កាយគឺយើង start comment ហើយចាប់ផ្ដើម comment ប៉ុន្តែឥឡូវចង់បញ្ចប់នៃ comment នៅកន្លែងណាបើយើងអត់ដាក់បញ្ចប់ឲ្យវាទេគឺចាប់ផ្ដើមពី start comment ហ្នឹងចុះក្រោមគឺវាបិទទាំងអស់អញ្ចឹងយើងរ៉ាន់មកអាចប៉ះពាល់ទៅដល់កូដចំណុចផ្សេងទៀតអញ្ចឹងវាអាចធ្វើយើង error អញ្ចឹងកន្លែងហ្នឹងខ្ញុំសាកល្បងបិទតែ3បន្ទាត់អញ្ចឹង start ខ្ញុំឡើយនេះខ្ញុំបិទកូដ3បន្ទាត់អញ្ចឹងបញ្ចប់ខ្ញុំនៅកន្លែងនេះអញ្ចឹង slash ផ្កាយ slash យើងឃើញថាអក្សរដែលនៅខាងក្រៅ comment គឺវាឡើងពណ៌ធម្មតាអញ្ចឹងអត់មានបញ្ហាប៉ះពាល់ទៅដល់កូដគេអញ្ចឹងខ្ញុំបិទ3បន្ទាត់ហ្នឹងហើយខ្ញុំដំណើរការគឺវាដំណើរការធម្មតាប៉ុន្តែគ្រាន់តែថាលទ្ធផលរបស់វាគឺអត់លេងមានទេព្រោះយើងបិទ CI ទាំងអស់ហើយបិទ CI ចឹងព័ត៌មានដែលយើងចង់បង្ហាញគឺបិទទាំងអស់អត់មានទេបាទអញ្ចឹងកន្លែងនេះខ្ញុំគ្រាន់តែចង់បញ្ជាក់អំពីការប្រើប្រាស់ single line comment ហើយនិង multi line comment អូខេ multi line comment កាយ slash អូខេនេះខ្ញុំបិទ2បន្ទាត់អញ្ចឹងខ្ញុំប្រើតែម្ដងឯងទោះបីជាក្នុងនេះមាន4 10 20 30បន្ទាត់ក៏ដោយក៏យើងប្រើតែ start ហើយនិង stop នេះអូខេហើយកូដដែលនៅខាងក្រៅ comment គឺដំណើរការធម្មតាអូខេអញ្ចឹងយើងមើលក្នុងចំណោម3បន្ទាត់នេះរ៉ាន់តែមួយទេអញ្ចឹងកន្លែងនេះខ្ញុំសង្ឃឹមថាអ្នកនរគ្នាយល់ហើយអ្នកនរគ្នាអាចសាកល្បងអនុវត្តជាមួយនឹងការប្រើប្រាស់ comment ដែលយើងមាន2ទី1គឺ single line comment ដែលប្រើសញ្ញា slash 2ដងឬក៏គេហៅ double forward slash
ឬក៏មួយទៀតគេហៅថាប្រើសញ្ញា slash ផ្កាយសម្រាប់ block comment ឬក៏ multi line comment ចាប់ផ្ដើមដោយ slash ផ្កាយហើយបញ្ចប់ទៅវិញដោយផ្កាយ slash អ្នកនរគ្នាអាចសាកល្បងហើយបើមានចម្ងល់អាច comment សួរនៅខាងក្នុងវីដេអូឬក៏នៅក្នុង page នឹងតែម្ដងហើយសម្រាប់មេរៀនបន្តខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីវីដេអូទី5និយាយអំពីចំណុចបន្តទៀតនៃការសិក្សាភាសា programming អញ្ចឹងសម្រាប់មេរៀនរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយជួបគ្នានៅវីដេអូបន្តមួយទៀតទាក់ទងជាមួយនឹងការសិក្សាអ្នកនរគ្នាអាចរៀនឬក៏អាចសិក្សាតាមរយៈ online ជាមួយនឹង Facebook page ហើយនឹង YouTube channel Get Coding Twice ហើយបើអ្នកនរគ្នាចង់បងប្អូនឬក៏សិស្សនិស្សិតដែលទៅចូលរៀនឆ្នាំទី1ទី2ឬក៏រៀន basic ដំបូងអាចចូលរៀនផ្ទាល់ជាមួយនឹងថ្នាក់ចុងសប្តាហ៍ weekend class គឺនៅ CTEC បាទអូខេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងសូមអរគុណបាទ